ពួកនេះពួកនេះចង់មកលេងចិត្តដែរចាបងប្អូនបើក្បាលវីដេអូមកគឺអស់សំណើចាពួកវាបងប្អូនខ្ញុំអស់សំណើតែខ្ញុំថតដល់កន្លែងចិត្តដីវាថាអ៊ីលគេបងប្អូនចាថ្ងៃនេះគឺជាទស្សនវិជ្ជាដែលខ្ញុំមកធ្វើអឺឆ្លងចិត្តដីឲ្យអ្នកម្ដាយខ្ញុំចានៅស្រុកកំណើតចាបងប្អូននេះគឺជាទស្សនវិជ្ជាទាំងមូលនៅនៅក្នុងវត្តចាមានអ៊ំអ៊ំពូមីងចាយាយតាសិតតែជាសាច់ញាតិបងប្អូនចាពួកគុណហ្នឹងមកជួយចាមកជួយឡើងអានេះគេថាថាចោះធាតបងប្អូនចាមានឡើងផ្ទះទាំងបងប្អូនអើយចោះធាតសូមអធិស្ឋានចូលសលេងតើចេះតែនិយាយខុសរហូតបងប្អូនចាឥឡូវនេះនាងខ្ញុំឲ្យចាប់ផ្ដើមគួយសំភាចាដោយសារតែថ្ងៃត្រង់ផងបងប្អូនចាថ្ងៃត្រង់ហើយចាយើងពីចោះធាតរួចរាល់ហើយបងប្អូននេះមកមើលទេសភាពខាងខាងចានៅវត្តខ្ញុំវត្តសុរិយារង្គូចាបងប្អូនខុសប្លែកមែនទែនបងប្អូនចាកាលពី13ឆ្នាំមុនផ្សេងចា13ឆ្នាំមុនអត់13ឆ្នាំនេះគឺផ្សេងណាបងប្អូនចាមើលទៅវត្តមើលសាលាបាលីគឺប្លែកប្លែកចាមើលទៅទីឃ្លាវត្តក៏ស្រឡះល្អទៀតបងប្អូន មកបើ ចាហើយធំចាមានស្រះមានអុយចានេះឥឡូវនេះវិយលូតាគឺមានគេចាប់ដើមគឺរាល់អស់ហើយចាចុះគេរាល់ហើយគឺនឹងគ្នាចាប់ដើមឡើងឡានឡើងម៉ូតូទៅវិញបងប្អូនចាដោយសារថ្ងៃនេះដែលគឺយើងខ្ញុំចង់ថតពីសកម្មភាពតាមដងផ្លូវចាតាមផ្លូវតាមផ្លូវភូមិខ្ញុំភូមិថ្លាតចាការភូមិថ្លាតចាតែស្ថិតនៅក្នុងឃុំខ្ចាស់ចាសុសូនិគមចានាងបងប្អូនផ្លូវនៅតែផ្លូវលំដដែលទេមិនទេចាក់បានចាក់គ្រូក្រហមបងប្អូនចាផ្លូវតូចចានេះគឺផ្លូវក្នុងចាយើងជិះមកខាងខាងបងប្អូនទេសភាពគឺស្អាតបងប្អូនចាមកដល់បរិវេណនេះគឺមើលទៅចាខាងខាងគឺកាត់ស្រះស្រមស្អាតបងប្អូនចាស្មៅដោះខៀវហើយស្រឡះល្អបងប្អូនចាប៉ុន្តែបាត់មកកែងទៀតបងប្អូនចាយើងដល់ផ្លូវកែងហើយគឺយើងបាត់មកចាគឺខុសផ្លេចគ្នាបងប្អូនផ្ទះខ្លះក៏ទប់ដើមចេកដើមអុយចានៅដាំនៅពីមុខដើមឈើនៅពីមុខដូចតែពី13ឆ្នាំមុនដែរបងប្អូនតាចាខាងខាងផ្លូវចាមើលទៅអឺ13ឆ្នាំមុនគឺបែបនេះគឺនៅដដែលបងប្អូនចាអត់ទាន់កែប្រែទេចានៅមានឈើមានអុយតាមមុខផ្ទះរៀងស្ដុកស្រកចាឥឡូវនេះបងស្រីខ្ញុំជិះពីក្រោយចាចាឥឡូវគឺដល់សាលាបឋមសិក្សាថ្លាតហើងបងប្អូនចាជាសាលាដែលនឹងខ្ញុំរៀនតាំងពីតូចចាដឹងក្តីមកគឺរៀននៅសាលានេះឯងបងប្អូនចាផ្លូវភូមិខ្ញុំគឺទេសភាពខាងខាងគឺបែបនេះបងប្អូនចាមានអ្នកខ្លះក៏គេបោះច្រាសខាងមុខផ្ទះស្អាតស្អំទៅបងប្អូនចាអ្នកខ្លះក៏នៅឈឺនៅដាំឈឺនៅពីមុខអត់ទាន់មានសម្អាតឲ្យស្អាតទេបងប្អូនអើយចារសារស្រុកយើងគឺអត់សូវនេះគ្រួសារខ្លះក៏អត់បាននៅផ្ទះទេបងប្អូនចាចំណាក់ស្រុកទៅស្រុកគីស្រុកឯងចានេះឥឡូវនេះដល់ថ្នាក់ជាតិបងប្អូនផ្លូវចូលផ្ទះនឹងខ្ញុំចាចាដល់ថ្នាក់ជាតិផ្លូវធំនេះគឺគឺចាក់បេតុងចាមើលទៅក៏ស្លាស់ល្អបងប្អូនចាមើលធម្មជាតិចាខៀវស្ងាត់ល្អបងប្អូនចាឥឡូវនេះខ្ញុំជិតដល់ផ្ទះបងប្អូនចាយើងធ្វើដំណើរជិតដល់ផ្ទះកន្លែងដែលផ្ទះអ្នកម្ដាយខ្ញុំហើយចាឥឡូវយើងចាប់ដើមបាត់ចូលបងប្អូនចាដោយសារផ្ទះនឹងខ្ញុំគឺមិនសូវឆ្ងាយពីវត្តប្រហែលទេបងប្អូនអើយចា23គីឡូទេ3គីឡូពីផ្ទះអពីវត្តបងប្អូនចាគឺដល់កន្លែងដែលយើងសម្រាប់អឺកន្លែងដែលយើងចូលទៅបន់ចានេះបងប្អូននេះបងញ៉ាំជីពីមុខចានេះដល់ហើយចាបាត់ចូលផ្ទះដោយសារតែផ្លូវផ្ទះនឹងខ្ញុំបងប្អូនចាបងប្អូនចាំមើលទាំងអស់គ្នាតែផ្លូវវិនណាបងប្អូនផ្លូវគឺតូចមែនទែនចានេះផ្លូវតូចដែរបងប្អូនហើយគេធ្វើលបងខាងខាងលបងអិតចាខាងនេះគឺលបងឈើចាដោយសារតាគ្រួសារគីគ្រាន់តែគីមានលបងអិតគីកចាដោយសារតាគ្រួផ្លូវនេះគឺផ្លូវយើងទិញហ្នឹងបងប្អូនផ្លូវទិញចូលផ្ទះចានេះប្រប៉ិនបានមួយឡានចូលឡាននេះអឺអាឡានតូចចូលរួចឡានធំចូលរួចទាំងបងប្អូនអើយចាឥឡូវនេះបងប្អូនវីដេអូយើងដល់ទីបញ្ចប់ហើយចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចិត្តតាមដាន page និងខ្ញុំទាំងអស់គ្នាកុំភ្លេចណាមកមើលនេះបងប្អូននេះថ្ងៃនេះស្លាមជូរគ្រឿងជាម្ហូបពេលថ្ងៃបងប្អូនចាអរគុណ។